ស្វាគមន៍បងប្អូនដែលស្នេហាវិស័យកីឡានេះគឺជាបាល់ពេនឹងទីរវាងក្រុមមួយនិងក្រុមមួយទៀតគឺអភិនហាបានកើតមានឡើងធ្លាប់តែឃើញវីដេអូស្រុកគេឥឡូវមកជួបស្រុកខ្មែរបងប្អូនប្រិមិត្តយើងបាល់ពេនឹងទីគឺភាគីម្ខាងទៀតទាត់អត់ចូលប៉ុន្តែរឿងមួយដែលកើតមានឡើងនៅពេលដែលបាល់ទាត់ត្រូវនឹង photo ខាងលើហើយក៏ឡងចូលទីវិញអូហូយអស្ចារ្យមែនទែនបងប្អូននេះគេហៅថាបើពាក្យខ្មែរយើងគេថាហាអភិនហាកើតមានឡើងចំពោះនៅលើពិភពបាល់ទាត់ណាបងប្អូនប្រិមិត្ត កម្រមានណាស់បងប្អូន100លើ100គឺមានតែត្រឹមតែ10ទៅ30%តែប៉ុណ្ណោះតែលើកនេះគឺមើលទៅគឺពិតជាអស្ចារ្យមែនទែនធ្លាប់តែឃើញវីដេអូស្រុកគេប៉ុន្តែខ្មែរយើងមានដែរបងប្អូនប្រិមិត្តយើងធម្មតាទេវីដេអូបែបនេះគឺកម្រណាស់បងប្អូននឹកស្មានមិនដល់នៅពេលដែលយើងទាត់បាល់ពេលនឹងទីហើយទាត់អត់ចូលគឺឡងចេញនៅក្រៅប៉ុន្តែបាល់មិនទាន់ឈប់ទេកាលណាបាល់ឈប់នៅពេលណានោះអញ្ញាកដាលនឹងឲ្យបន្ទុកទៅខាងក្រុមផ្សេងប៉ុន្តែបាល់មិនទាន់ឈប់ក៏វិលចូលទីវិញអស្ចារ្យណាស់បងប្អូនប្រិមិត្តយើងមិនធ្លាប់មានពីមុនមកទេនៅស្រុកខ្មែរយើងគឺមានតែមួយគត់សម្រាប់ការប្រកួតបាល់យុវជននេះអរគុណបងប្អូនសម្រាប់ការតាមដានសូមជម្រាបលា។